Okay, so say that on here is a lot more young ở bàn tầng 3D នៅក្នុង AutoCAD ខ្ញុំព្យាយាមសាកល្បងហត់ទេពីក្នុង AutoCAD អញ្ចឹងខ្ញុំចង់សាក import អាហ្នឹងលើ scene plan នៅក្នុង Lumion ដោយសារ Lumion ជាកម្មវិធីមួយសម្រាប់ 3D rendering ហើយជាមួយនឹង 3D animation វាស្រួលជាងកម្មវិធី SketchUp ឬក៏ 3D Max ព្រោះនេះនៅក្នុងនេះវាលក្ខណៈមួយវា import នេះគឺជា file ដែលវា support អញ្ចឹងមានន័យថា file DAE SketchUp file AutoCAD file FBX Max OBJ នឹងជាប្រភេទដែល file ដែលកម្មវិធីនឹង support អញ្ចឹងយើងអាច sorry please do me follow ខ្ញុំ save file AutoCAD ហ្នឹងឬក៏ export វាទៅជាហើយខ្ញុំ import object របស់ខ្ញុំចូលទៅក្នុង SketchUp ដោយសារតែវាហេតុអីក៏មិន render នៅក្នុង SketchUp ខ្ញុំចេះតែ build rendering ខ្ញុំអត់ច្បាស់ដែរ Yeah but it's okay they can use any program it doesn't matter import file Hallelujah ចាំសិនណាដឹងកន្លងប្រហែលម៉ោង Okay close It's coming ប៉ុន្តែមើល object នៅពេលដែលវាបដូរពី program មួយទៅ program មួយវាអញ្ចឹងវាទៅជាកង់ហើយអត់ material ទៀត Okay so anyway it's work អញ្ចឹងអីដែលខ្ញុំត្រូវធ្វើគឺខ្ញុំគ្រាន់តែចាក់ material វាទៅបានហើយ roofing tile គេអស់ហើយអីដែលនៅសល់គឺសហើយវាធីស្រួលជាងហ្នឹងឯណោះ save testing អត់ទៀតខ្ញុំធ្វើការសហ្នឹងគឺមាននៅក្នុង 3D come on okay save យ៉ាប់ដោយសារតែយើងតឡើងអត់ detail okay whatever you ask no I think okay job okay សាកកលែ over សិនទៀតបំផុតវា7 okay but internet and then okay test នេះ opening test 1 okay coming is coming ចង់ត្រូវតលាក់ SketchUp នឹងទៅជា version ទាបបំផុតទៅ Lumion Discord so generating okay it's coming finally it's coming okay ចឹងយើងត្រូវការលក្ខណៈដូចជាគេហៅថា environmental ហ្នឹងជាដើមឈើអីព្រៃអីជាដើមហ្នឹងដាក់ដើម្បីឲ្យឃើញវាមានជីវិតបន្តិចកុំឲ្យវាចាំនៅក្នុង Lumion មាន control សតទេនេះប្រភេទដើមឈើមានធំមានទូចមានចង់បានដើមឈើធំមួយខាងក្រោយទេអូខេចុចព្រួញទៅស្ដាំចុច key ទៅស្ដាំ arrow ដើម្បី move ទៅស្ដាំហើយ scroll zoom in zoom out ពេល move pan view pan នេះ pan angle ផងយើងហ្នឹងគឺ right click hold ចុច right click ជាប់ហើយ auto ឆ្វេង auto ស្ដាំដល់ពេលចឹងដើម្បីកែប្រែ material យើងត្រូវចូលទៅក្នុង object វិញចូលក្នុង material this is gloss ប៉ុន្តែយើងអាចកែ transparency ប្រមាណភាគរយ reflection ប្រមាណភាគរយ glossiness ប្រមាណភាគរយហើយនឹងពណ៌ផងវាយើងចង់បានពណ៌ ខៀវចាស់តមកទៀតដក transparency ទៀតខ្ញុំចង់បានពណ៌ gray ចាស់ជាងហ្នឹងអូខេតមកទៀត
that's all. Auto concrete okay concrete auto clear concrete ខ្ញុំចង់មក smooth ជាង concrete yeah no it's not like that kind of okay this is the mode we don't okay I like this one តមកទៀតដូចគ្នាខ្ញុំចង់ប្រើដូចគ្នា concrete អានេះគឺ outdoor ដែរប៉ុន្តែវាជាពពកhow to make floor yep this one the same outdoor outwood stone wall no this one yep maybe អានេះស្អាតចឹង okay ហើយនឹងប្រព័ន្ធនេះគឺ outdoor ដូចគ្នា stone ហើយយកអីខ្មៅអត់មានអីខ្មៅចឹង how about alpha no stone ប៉ុន្តែអីខ្មៅ no អត់ស្អាតទេ new concrete this concrete some yeah I like something like this one outdoor your concrete black មិនទៅដែរគឺថាខ្ញុំប្រើនេះខោជាងខ្ញុំយក material វិញយក outdoor យក glass and then okay keep it the same as before so that how it look so ខ្ញុំដាក់ object time land no object not landscape ហើយនេះគឺដាក់ flower តែម្ដង flower ជុំវិញផ្ទះ so big ហើយ scale it down ដែរខ្វះអីម្យ៉ាង okay ចឹងទាំងអស់គ្នាគួរតែយល់ថាខ្ញុំចង់ធ្វើអីដោយសារតែដីនឹងទាបពេកចឹងខ្ញុំអាច terrace lower rectangle side brush nó ta thùng đá xay brush xay cái này là thùng hay terrain brush yeah đây vì là một tay brush nó cực bị thùngមែនតើ see okay nobody see that move ហើយដើម្បីដែលសាំងកម្ពស់គឺចុច shift ហើយ move copy ដែលសាំងកម្ពស់គឺចុច shift alt and then arrow គួរតែលាយពណ៌ផ្កាមិនមាននេះស្អាតទេអត់វាមកនេះចឹង yeah scale we up នេះតែនៅក្នុង Lumion មានតែចង់និយាយថាយើង copy object 3D ទាំងអស់ហ្នឹងហើយវា smooth វាអត់ដូចនៅក្នុង SketchUp ឬក៏ 3 Max តែកម្មវិធីពួកនោះ 3D គឺតឹងមែនតើហើយក៏អត់បានស្អាតចឹងដែរនេះជាមូលហេតុដែលខ្ញុំជា fan of Lumion so okay we done one part and then like go so actually here ខ្ញុំចង់ឡើងនឹងដើម្បីខ្ញុំចង់ដាំស្អីមួយយ៉ាងខ្ញុំដាក់ដើមឈើ bamboo where is my bamboo leaf here bamboo one bamboo នេះជាពពួកចឹងនៅហ្នឹងគឺវាមានឈ្មោះផងវាប្រភេទចឹងយើងអាច okay I choose bamboo ប៉ុន្តែនេះ clumps it's like so big scale down particularly whatever okay I rotate me
Có thể muaវាមកមុខតិចមកវាទៅស្នាមតិចនេះមកវាចេញពីនេះខ្ញុំចង់ rotate វាអាខ្ពស់ចេញមកក្រៅអាទាបចូលទៅក្នុង okay and move it like that I think okay scale down តិចទៅព្រោះវាអត់សមប៉ុនគ្នាទាំងអស់ពេកទេ okay I like the berries so turn នេះគឺនៅលើរស់នៅលើ on yeah you need to top up be like that ហើយមួយទៀតគឺវាមិនមែនដុះនៅលើដីទេវាគួរតែមានគុំអីនៅក្រោមហ្នឹងត្រូវអត់ចឹងយើងអាចដាក់ជាស្មៅហ្នឹងឬក៏ជាផ្កាឬក៏ជាស្អីដែលយើងមើលទៅឲ្យវាស័ក្តិសមនឹងបោកទេទីស៊ីស្មៅប៉ុន្តែធំពេកហើយចឹងរកប្រភេទស្មៅណាទូចៗជាងហ្នឹងតិចឬក៏ផ្កាអូខេខ្ញុំគាត់តែផ្កាអូខេចឹងតែក៏ពិតបើសិនជាតើតង់ជាមួយនឹង landscape design មកគេត្រូវប្រកាសថាអូយើងនៅតំបន់អីគេ tropic ចឹងផ្កានៅតំបន់ tropic នឹងជាប្រភេទផ្កាអីគេចឹងណាតែអីដែលខ្ញុំដាក់នេះគ្រាន់តែដាក់ឲ្យស្អាតទេវាអត់បាន follow ទៅតាម landscape design rule whatever you call thì gì mới tới cứ copy paste no I'm kidding អត់មាន copy paste ទេនៅក្នុងហ្នឹងគឺមានតែចុច move នឹងឯងហើយចុច control ដើម្បី select ច្រើន object ទាំងក្នុងវាមួយតមកចុច shift ចុច alt ហើយ move វាទៅម្ខាងទៀត yeah តមកទៀតយើងចង់ move ផ្កាអូខេណាហើយ deselect all and then ខ្ញុំ select ម្ដងទៀតខ្ញុំ select ផ្កានេះ move មកខ្ញុំគួរតែ move ឆ្ងាយ alright and what else ខ្ញុំអត់ចូលចិត្តខ្ញុំចង់ចូលចិត្ត color នេះ okay so go to material replace this with the concrete ប៉ុន្តែ yeah this one is nice ប៉ុន្តែខ្ញុំចង់ឲ្យភ្លឺជាងហ្នឹង okay that's it how my I don't like the color of the roof this one should be the roof no we don't have color come on roof this one yeah black lover តែអត់នេះវិញអូខេដូចជាអត់ត្រូវតាម slope ផង and then I need another like okay យើងខ្វះខាងនេះតែដើមឈើយើងដូចជាអញ្ចឹងអីដែលខ្ញុំ advice ផងខ្ញុំគឺនៅពេលដែលយើងទៅឡើង 3D យើងទៅឡើងបានកាន់តែច្រើន no កាន់តែច្រើនកាន់តែ detail កាន់តែល្អតមកទៀតខ្ញុំគប់ចុច shift alt select move ហើយខ្ញុំចូលទៅនេះដីរុញវាចូលក្នុងទឹក deselect all មក yep ក៏ប៉ះថាមានលបងមានអីតែអូខេណា whatever say it's not that bad and it's not that great so just like it's okay អូខេអញ្ចឹងដើម្បី render យើងត្រូវ save នេះចុច photo ហ្នឹងមកនេះគឺជាកន្លែងដែលយើងអាច save camera យើងចង់បានប៉ុណ្ណា zoom in zoom out arrow key still working zoom in I like okay so this is one តែវាអត់មានប៉ះពាល់នឹងគ្នាមានន័យថាបើសិនយើង save ហើយ yeah actually this one is better so I need to move the tree okay so ខ្ញុំ restore វាវិញ
no I don't need it okay so back to build and then ឯដែលខ្ញុំត្រូវធ្វើគឺខ្ញុំដកដើមឈើចេញខ្លះឬក៏ scale វា down នៅខាងក្រោយហ្នឹងយើងចូលទៅក្នុង object ដើម្បីកែប្រែ object scale yep ខ្ញុំត្រូវ place object ដើមឈើ here place option tree column no this one which one I think columnបានហើយ okay តមកទៀតខ្ញុំចូលទៅ follow មកខ្ញុំ store នេះចឹងខ្ញុំដឹងពេលដែលខ្ញុំចូលទៅ build វិញទៅខ្ញុំដឹងថានេះកន្លែងនេះគួរតែដាក់ time ដើមឈើ place object something that very big ក៏ប៉ុន្តែអាសាយើងអាចដាក់ object អីផ្សេងដូចជា outdoor ចឹងមានដែលថាមានកៅអីអង្គុយកន្លែងក្មេងលេងអីជាដើមឡាក់នឹងចង់និយាយថានឹងជាអីដែលវាមានស្រាប់នៅក្នុងនោះយើងអាចប្រើវាបានមានឡានមានលក្ខណៈពួក transportation មានកប៉ាល់កណូតអីចឹងដូចជានឹងហើយថាផ្ទះនៅក្បែរមាត់ក្បែរសមុទ្រឬក្បែរអីចឹងនិយាយទៅវា full equip ជាមួយនឹង object 3D ផ្សេងទៀតអានេះវាជា library ផងវាហ្មងជួយយើងទាញយកហ្មងអត់អីអត់មានបញ្ហាវាយើងមិនទាំង import object ចូលទៅក្នុងនឹងដូចនៅក្នុងនេះឯងដូចនៅក្នុង SketchUp ឬក៏នៅក្នុង DreamWorks ឯងអាហ្នឹងជាគុណសម្បត្តិធំបំផុតរបស់ Lumion that's it តមកទៀតខ្ញុំដូរ view ម្ដងហើយដល់ពេលអាប់ដេតទៅវាអាប់ដេតនៅក្នុង view ហ្នឹងដែរអញ្ចឹងកន្លែងនេះខ្ញុំដោយសារតែវាបាំងនេះចឹងខ្ញុំចូលទៅ build វិញហើយខ្ញុំ move object ហ្នឹងដោយសារយើងចង់ move ដើមឈើតែយើងឈរនៅលើដើមឈើមិនវាស្គាល់ប្រភេទគ្នាវា so this one move a bit here អូខេណាក៏អាចកែ weather បានដែរ cloudy ថែមពពកនៅលើមេឃថយភ្លឺថែមភ្លឺមានន័យថាថ្ងៃក្តៅខ្លាំងឬក៏ត្រជាក់ I like this one ក៏មកទៀតយើងអាចបន្ថយបដូរ sun direction ទិសដៅផងប្រាំទិសចាំបើសិនជាទៅខាងលិចថតដើមមកចេះក៏ចាំមិនស្មោលទៅខាងណាអញ្ចឹងហើយនឹងកម្ពស់របស់ព្រះអាទិត្យចំកដាលថ្ងៃឬក៏ល្ងាចឬក៏ទើបតែរះឬក៏ទើបតែលិច okay so keep it the same forum នងទៀតឡើងនេះចឹងខ្ញុំថងមួនេះចេញដូចគ្នាចូលទៅក្នុងវា select object select ដើមឈើហើយបន្តមកចុចលើ move ចុច shift ដើម្បីរក្សាកម្ពស់ oh my god yep ខ្ញុំចង់ថែមមនុស្ស2 3អូខេណា see ដើម្បី make it look like real ក៏ប៉ុន្តែដើមឈើគឺមាន
ការឬក៏គុំស្មៅឬក៏ស្អីជាដើម Okay. I'm fan of black and white, so that's why we motor hiện viên tí. Xem bằng ốc nhiều bên tay ở đây. Không ở cho colorful đẹp có mấy tông không mấy tí. Okay. So filing sana. Oh whatever, say froggy, villa one. Okay. So back to photo. So អានេះគឺជាទំហំផនរូបភាពដែលយើងអាច export បានទូចបំផុតគឺ HD នេះ Full HD ហើយនេះដូចជា 4K Yep 8K ទំហំហ្នឹងធ្វើអត់អូខេអញ្ចឹងយើងអាចនេះ click លើហ្នឹងទៅគឺមានន័យថាវា export រូបហ្នឹងជា file image ឲ្យយើងឯងខ្ញុំបង្ហាញមួយទៀតតែតោះជាមួយនឹង movie នេះគឺសម្រាប់ទៅលើ animation here record image movie from file អញ្ចឹងយើង record អញ្ចឹងឧទាហរណ៍ take photo តមកទៀតframe តបយើងចង់បានទៅណាអញ្ចឹងយើងអូខេខ្ញុំមានន័យថាខ្ញុំដើរពេញមួយជុំទេហើយយល់អត់ Yeah it's kind of wait it's easy it's too easy ស្អីដូចជាអត់មានអីថាវាយល់ហ្មងចឹងខ្ញុំដើរមកចំផ្ទះខ្ញុំមកដល់ចំណុចដំបូងវិញអញ្ចឹងទាំងអស់ហ្នឹងយើងអាច play បានអូខេយើងសាក play មានន័យថាដើរពីមុខប៉ុន្តែនេះ object ផងយើងមនុស្សផងយើងខ្លាចទៅជាលក្ខណៈដូចមកកាំងឯងធម្មតារូបមនុស្សធ្វើមានក៏ពិតមាន activity តែដោយសារយើងនៅឆ្ងាយពេកយើងមើលអត់សូវហេអូខេដូចជាអស់អីហើយវារៀង slow បន្តិចនេះយើងអាចស្រេកកពស់ពី angle មួយទៅមួយប៉ុន្តែខ្ញុំដូចជាឡើយនេះដូចឃើញ angle ឡើយនេះរៀងដូចរៀងនៅខ្ពស់បន្តិចខ្ពស់ខុសគ្នាយើង pick ទៅលើអានេះខ្ពស់ angle កាមេរ៉ាផងយើងគឺ3ឥឡូវខ្ញុំសាកយក3ម៉ែត្រទាំងអស់ហ្មងអញ្ចឹងឥឡូវខ្ញុំនឹង save វាជា file no not auto យើងអាច custom set quality ធំទូចទៅតាមហ្នឹង frame per second ល្បឿន choose resolution ផងវាគឺ HD នេះបើថានេះ HD នេះគឺ Full HD អញ្ចឹង HD qualify បើសិនជាខ្ញុំយក1.10 Oh my god no យកប៉ុណ្នេះបានហើយអូខេមកខ្ញុំ save ជា file video testing Oh my god កុំទៅខ្ញុំឡើងក្តៅ testing អូខេអញ្ចឹងខ្ញុំផ្អាកពីហើយចាំពេលដែល render ហើយខ្ញុំ show វីដេអូហ្នឹងឲ្យអ្នកទាំងអស់គ្នាមើលអូខេ Yay done អូខេ
so នេះវា load ពេលដែលវា render ហើយវា load ហ្នឹងហើយអញ្ចឹងទំហំ file ប្រហែល second ហ្នឹងគឺ 700 មេយើងអាច play បាន okay looking fine for me but yeah ហើយកម្មវិធីហ្នឹង super យើងហ៊ាន5នាទីទៅបានហើយចេះហើយ oh la la so yep គួរតែសាកធ្វើតេស្តចង់និយាយថាពេលដែលយើងរើស shot មួយពីមួយទៅមួយហ្នឹងហើយយើងមើលហងដូចមិញឡើងមិញហ្នឹងគឺបុកដើមឈើអា second មកនេះ okay done so done តែគ្នាអញ្ចឹងរូបថតយើង back to photo មកដូចនេះអញ្ចឹងអូខេខ្ញុំ render តើតើជាមួយនឹងការ render video ផង Lumion មិញណាវាមាន note មួយនៅខាងក្រោមនេះដែលនិយាយថា please do not minimize មានន័យថាកុំឲ្យយើងបិទកម្មវិធីហ្នឹងអញ្ចឹងសម្រាប់ Lumion មួយខុសគេនៅពេលដែល render ហ្នឹងយើងមិនអាចប្រើកម្មវិធីផ្សេងបានទាំងអស់ got it អញ្ចឹងពេលដែល render គឺបើកវាចោលតែយើងបើកកម្មវិធីផ្សេងគឺវាមានបញ្ហាឯ file ដែលយើង render ហ្នឹង so ខ្ញុំ render រូបថតមួយទៀត save ជា JPEG នេះ option ដែលវាឲ្យមានតែប៉ុន្មាននេះជាធម្មតា BMP ហ្នឹងធំជាងគេ PNG ខ្ញុំអត់ឃើញខុសគ្នាថងណាទេដោយសារតែវាមាន background ជាធម្មតាពេលយើង save PNG ទៅវាដាច់ background តែក្នុងនេះគឺមាន background ដែរ okay so 01 save 16 second done so this is file រូបភាពយើង right okay ទំហំវាប៉ុណ្្នឹងឯងយើងឲ្យរើ file ធំជាងហ្នឹងចឹងអា speed នៃ render មិញហ្នឹងគឺវាឡើងច្រើនជាងហ្នឹងដែរយើងកាន់តែរើកាន់តែធំវា render កាន់តែយូរ simple okay អញ្ចឹងអាហ្នឹងគ្រាន់តែ render outdoor ឯប៉ុន្តែបើសិនជាយើងចង់ឲ្យវា realistic មើលរូបហ្នឹងកាន់តែដូចមែនតើទៀតដូចខ្ញុំនិយាយចឹងនៅពេលដែលយើងវា 3D ហ្នឹងឲ្យ detail ដូច window យើងធ្វើមាន zoom អីអញ្ចឹងហើយនឹងដាក់ object នៅខាងក្នុងអញ្ចឹងដាក់ពលឺដាក់អីដាក់មនុស្សដាក់អីដាក់ furniture គ្រឿងសង្ហារិមអីផ្សេងទៀតទៅអញ្ចឹងវា automatically វាមើលទៅ realistic ឯងប៉ុន្តែយើងកុំ object ឬក៏ចង់និយាយថាយើងកុំ build object ទាំងអស់ហ្នឹងនៅក្នុងពេលដែលយើង build ផ្ទះនេះពេលដែលយើងចាប់ចូលមកយើងអាច add បន្ថែមដូចជា file ដូចជា object អញ្ចឹងសម្រាប់ indoor អញ្ចឹងណាវាមានអីគេខ្លះអញ្ចឹងនៅក្នុង indoor ក្នុង living room decoration yep មាន furniture កៅអី storage តុហើយនឹង utility ហ្នឹងចឹងអានោះយើងអាច add បន្ថែមនៅពេលដែលយើង import វាចូលមកនេះហើយ so okay thanks for watching ជួបគ្នានៅវីដេអូក្រោយ bye